ពេលព្រឹកឡើងគឺក្រោកហាត់ប្រាណបើតាមដែលខ្ញុំដឹងណាមនុស្សគេមិនងាយអត់ឱនឲ្យអ្នកណាងាយងាយទេទៅធ្វើបាបគេថាមើលថាមន្ត្រាគេកំពុងតែគិតអី លើកនេះណាកូនគេឈ្នះហើយកូនចាញ់ដល់ពេលលើកក្រោយគេចាញ់កូនឈ្នះវិញម្ដង ខេចាំអត់ផងហេចាំអត់ផងហេហេហេអូយហេហេចាំអូនសិនហេអូយហេហេអូហេហេនិយាយជាមួយអូនមកណាហេហេ ជប់សិនទៅហេ ជប់ធ្វើ អូនឲ្យឈប់ឈប់សិនទៅ និយាយជាមួយអូនមកណា